សមត្ថកិច្ចរំដោះជនរងគ្រោះ13នាក់ក្នុងនោះស្ត្រីជាអនិច្ចជន5នាក់ដែលឃុំក្នុងហាងខារ៉ាអូខេមួយកន្លែងនៅខេត្តកំពង់ធំ។ លោកស្រីឧត្តមសេនីយ៍ត្រីកងកយស្នងការរងនគរបាលខេត្តកំពង់ធំទទួលផែនការប្រឆាំងការជួញដូរមនុស្សនិងយេនឌ័រនិងសម្របសម្រួលនីតិវិធីពីសាលាដំបងខេត្តកំពង់ធំ កាលពីថ្ងៃទី27ខែវិច្ឆិកាឆ្នាំ2025បានដឹកនាំកម្លាំងចម្រុះចុះបង្ក្រាបករណីសច្ចាកម្មហាងខារ៉ាអូខេមួយកន្លែងជ្រកក្រោមយីហោមលុបលៀបស្ថិតក្នុងភូមិដូងឃុំបាឡាំងស្រុកបារាយខេត្តកំពង់ធំ។ ជាលទ្ធផលនៃកិច្ចប្រតិបត្តិការសមត្ថកិច្ចជំនាញបានធ្វើការឃាត់ខ្លួនជនសង្ស័យម្នាក់ឈ្មោះវីសុខីភេទប្រុសអាយុ43ឆ្នាំមានទីលំនៅភូមិដូងឃុំបាឡាំងស្រុកបារាយខេត្តកំពង់ធំដែលជាម្ចាស់ទីតាំងព្រមទាំងរំដោះជនរងគ្រោះបានចំនួន8នាក់ស្រីអនិច្ចជនចំនួន5នាក់ករណីខាងលើនេះសមត្ថកិច្ចជំនាញកំពុងកសាងនីតិវិធីដើម្បីចាត់ការបន្តតាមផ្លូវច្បាប់។